គោរពនិងជម្រាបសួរទៅដល់ពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានស្ដាប់ព័ត៌មាននៅក្នុងបណ្ដាញសង្គម YouTube ជាទីមេត្រីបាទនៅក្នុងវេលាខណៈនេះដែរខ្ញុំបានលើកយកនៅអត្ថបទថ្មីមួយទៀតហើយដែលមានចំណងជើងថាគូឲ្យសរសើរខៀវសាន់សណាស្ដាប់ភ្លាមបកប្រែផ្ទាល់ភ្លាមភ្លាមគ្មានអមួយម៉ាត់សំជាពិធីករណីគុណភាពពិតពិតមហាជនសរសើរតែបានជ្រាបហើយពីអ្នកនាងខៀវសាន់សណាដែលជាពិធីករណីដ៏ឆ្នើមមួយរូបក្នុងវិស័យសិល្បៈដោយទទួលបានការស្រឡាញ់គាំទ្រនិងសរសើរខ្លាំងពីមហាជនជាមួយនឹងសមត្ថភាពទេពកោសល្យកំពូលវោហារស័ក្តិសិទ្ធិមិនចេះរីងស្ងួតរបស់អ្នកនាងដែលក្តោបបានឱកាសការងារលើវេទិកានិងឆាកកម្មវិធីធំធំជាច្រើនម្យ៉ាងវិញទៀតពិធីករណីឈ្មោះល្បីឈ្មោះរូបនេះបច្ចុប្បន្នត្រូវបានគេចាត់ទុកជាសិល្បៈរៀមច្បងម្នាក់ក្នុងអាជីពជាពិធីករណីដែលមានជីវិតជោគជ័យខ្លាំងទាំងវិស័យសិល្បៈនិងជីវិតគ្រួសារដោយអ្នកនាងតែងតែធ្វើការចែករំលែកនៅកន្លឹះផ្ទាល់ខ្លួនពីការធ្វើការងារអ្វីមួយទៅទៅបានជោគជ័យនិងបង្ហាញនិងបង្កើតគោលការណ៍ជីវិតផ្សេងផ្សេងទៀតផងតួយ៉ាងថ្មីថ្មីនេះមហាជនអ្នកគាំទ្រកាន់តែចាប់អារម្មណ៍និងសរសើរពីសមត្ថភាពដ៏ពូកែរបស់ពិធីករណីឆ្នើមរូបនេះគណៈបានឃើញវីដេអូនៃសកម្មភាពការងាររបស់អ្នកនាងក្នុងអាជីពជាពិធីករណីនេះដែលមិនត្រឹមតែពូកែវហាសាស័ព្ទសម្រាប់សម្រួលកម្មវិធីនោះទេតែឃើញថាពិធីករណីរូបនេះក៏ស្ទាត់ជំនាញផ្នែកភាសាអង់គ្លេសដែលអាចនិយាយបកប្រែផ្ទាល់មាត់ភ្លាមភ្លាមពីជនបរទេសក្នុងវេទិកាដ៏ធំមួយនិយាយយ៉ាងរអិលគ្មានតែកមួយម៉ាត់សោះឡើយសម្រាប់បទព័ត៌មាននេះក៏មានតែប៉ុណ្្នឹងសូមអរគុណនិងសូមគោរពលា